ហើយនេះជាថ្ងៃទី4នៃកម្មវិធីសូត្រនៅបន្ទាយបិដកផ្សាយចេញពីវត្តអូត្រាវនៅថ្ងៃ3កើតខែចេះដូច្នេះកម្មវិធីសូត្របន្ទាយបិដករួមគ្នានេះសូមពុទ្ធបរិស័ទអនុមោទនាទាំងអស់គ្នាដោយអំណាចនៃការសូត្រនៅបន្ទាយបិដកសូមអនុមោទនានមោតស្សៈភគ្គវា